ចុះមកចុះតិចតិចអរិទ្ធដាចូលក្នុងព្រៃដាចូលក្នុងព្រៃមកនេះសัตว์ចាប់សัตว์តាមផងយកវាចេញមកកាន់វាមកអូមកច្រើនមើលកុំមកច្រើនwing tattooing